ើនិយាយពីផ្លូវថ្នល់កៅស៊ូវិញគឺថាចង់តម្រង់ណាតែអានេះគម្រោងរបស់ចិនខែងលោកវាធ្វើជាប់លាប់ដើម្បីដឹកសពាវុធបែបអាវុធធន់ធ្ងន់អញ្ចឹងវាអត់ហ៊ានកេងប្រវ័ញ្ចទេចាបែបអាហ៊ានកេងប្រវ័ញ្ចទេអញ្ចឹងវាអាចនឹងធ្វើកំណត់ផ្លូវមួយដែលរឹងមាំល្អចាព្រោះផ្លូវក្បាត់ក្រុងចាផ្លូវក្រុងផ្លូវក្នុងក្រុងចាផ្លូវដែលកាត់ចូលក្រុងហើយតែខ្ញុំគិតថាត្រឹមបាយចានព្រោះផ្លូវជាតិលេខ4ត្រឹមបាយចាននឹងច្បារអំពៅច្បារអំពៅដល់ហ្នឹងវាផ្លូវជាតិលេខ1ឯងចាណាណាបងប្អូនគិតមើលមើលជាង50គីឡូដែលចំណាយលុយដល់តែ270លានដុល្លារហើយសួរថាអាណាសងអាណាសងហើយបាច់មកឆ្លើយថាគ្មានអាណាឆ្លោះសងឲ្យមីភ្លើអញឈប់ភ្លើហើយចង់និយាយចឹងនៅតែអាភ្លើមីភ្លើឯងហ្នឹងនៅទៅខ្ញុំអត់ភ្លើទេខ្ញុំប្រាប់បាច់ច្បាស់ណាចង់ធ្វើការបងប្អូនជូនរដ្ឋបញ្ជាក៏មានសំណងពីរដ្ឋមកវិញដល់ពេលយើងចាស់ជរាដែរនៅប្រទេសគេមិនបានដឹងតែពីសងសងសងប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 ងតតាងាប់ខ្លួនទៅបាត់គ្នាអាណាបងមកវិញផងអត់ក្ដោចទេអ្ហាក៏ធ្វើស្រែលើខ្នងពលរដ្ឋវាចំណាញ់វាមានចំណាញ់លើចំណាញ់រហូតចឹងហើយណាហើយកំណត់ផ្លូវនឹងទៀតសោតដូចខ្ញុំនិយាយចឹងណាចាំបាច់ដែរទេសួរតាមត្រង់ដើម្បីពង្រឹងនៅសម្ព័ន្ធមិត្តបើយើងមិនធ្វើជាឆ្កែរណបគេនេះចាជំរាបសួរបងចောင်းនេះចាអីដាក់សម្ពោធសិតអីគេមហាវិថីស៊ីជីនពីងណានៅប្រទេសឯងលែងមានឈ្មោះដាក់អស់ហើយពួកឯងនៅស្រុកចិនគេយកលុយរត់មកអភិវឌ្ឍអត់មានសិទ្ធិក្នុងការដាក់ឈ្មោះបុគ្គលទេណាហាតែនៅស្រុកខ្មែរកន្ទួយម៉ែវាម៉ែអាបំលែងអភិវឌ្ឍកន្លែងណាចង់ធ្វើអីកន្លែងណាជីកពេកប្រេកហ្វូណនដេជោសួរថាលុយម៉ែប៉ុណ្ណាដេជោខំដាក់ខ្ចីបុលអាណាសងខ្មែរពលរដ្ឋចាណាបានអាណាសួរស្ដីបងស្រីចាសួរស្ដីបងណាអាណាសងខ្មែរពលរដ្ឋហ្នឹងហ៎ហីហេដាក់សមហាប្រធិបតីដេជោវិជាល័យដេជោណាអនុវិជាល័យហ៊ុនសែនដេជោចម្ពូវ័នឬស្គុនឬមួយក៏កំពង់ស្ពឺអីចឹងទៅអាណាក៏ដេជោដែរក្ដួយតាម៉ែវាចាលក្ខណៈអ៊ីវជំរាបសួរជំរាបសួរចារាវីចាជំរាបសួរចាគិតមើលមូលហេតុអីមូលហេតុអីបានត្រូវចេះចូលចិត្តតដាក់ប្រសិទ្ធនាមប្រសិទ្ធនាមងាប់ទៅនៅចាំផ្លូវហ្នឹងឯងណាសួរតាមត្រង់ពេលឯងងាប់ទៅកុំភ្លេចដេជោមកពូយាយងាប់ចែកវិញ្ញាណដើរចាំតាមសាលាតាមផ្លូវតាមថ្នល់តាមព្រែកតាមអីនោះដេសាអីអាពេលអភិវឌ្ឍដាក់ឈ្មោះក្ដួយតាម៉ែវាចុះអាពេលលុបបឹងនេះអាលុបបឹងនៅក្នុងរាជធានីភ្នំពេញជាង15បឹងនេះណាជាង10បឹងនេះណាលុបបឹងតមកលុបអីនេះມັນដាក់លុបបឹងដាច់ជោណាលុបបឹងដាច់ជោហើយມັນដាក់អញចង់ឆ្ងល់ហើយទៀតណាណាយេបកោចាសួរស្ដីចាប៉ែនលុបចាសួរស្ដីបងសួរស្ដីណាអាពេលអភិវឌ្ឍនិយាយសឹកដាក់ដាច់ជោណាស៊ីជីនពីងណាចុះអាពេលផ្លូវធ្វើឲ្យខូចនេះដាក់អីគេផ្លូវដាច់ជោខូចផ្លូវដាច់ជោអាលួយណាអាចារ្យផ្ទះបាញ់លុបបឹងណាលុបបឹងដាច់ជោហងលុបបឹងដាច់ជោហើយដាក់ផងអាចុយម្រាយហើយយល់ហ៎អាយល់អ្វីដែលអញនិយាយហ៎អាថោកទៀតផ្ដាំផ្ញើជូរដែរជាពិសេសណាពេលកំពេលថាអភិវឌ្ឍដាក់ឈ្មោះអានេះដាក់ឈ្មោះអានោះណាតែដល់ពេលអាលុបហ្នឹងឯងដាក់ឈ្មោះឯងផងអាចុយម្រាយដាក់ឈ្មោះតកូលវងឯងទាំងអស់កុំឲ្យសល់ផងបីតែក្តាប់មនុស្សមួយហ៎មិនមែនក្តាប់មនុស្សក្តាត់មនុស្សមួយហ៎ហើយយល់ហ៎ណាណាអាពេលទៅដល់ផ្ទះគេហ្នឹងហ៎ណាសេនាដេជោដុតផ្ទះណាហើយតែពេលតែផ្លាំដីរះកន្លែងណាកន្លែងណីផ្លាំដីកន្លែងបឹងតមោកហ្នឹងណាមន្ត្រីដេជោផ្លាំដីរះហើយមិនដាក់ផងអាចុយម្រាយអញ្ចឹងអាចដាក់បើស្អីមកបន្តិចក៏អាចដាក់អញ្ចឹងអាចដាក់ចំណុចហ្នឹងហើយយល់ទេណាពេលគេចូលងាប់ទៅគេដូរឈ្មោះហើយកុំចាំដល់វាងាប់សំខាន់ឲ្យកូនចៅចំនួនក្រោយបានសិក្សាស្វែងយល់ណាសាលារៀន
អនុវិទ្យាល័យសាលាអសាលាបឋមអនុវិទ្យាល័យវិទ្យាល័យមហាវិទ្យាល័យសកលវិទ្យាល័យអីហ្នឹងភាគច្រើនគឺមានឈ្មោះដាច់ចូលចាដាក់ក្បាលវាទៅអូនចាចាំខ្ញុំធ្វើជានាយករដ្ឋមន្ត្រីខ្ញុំលុបសម្អាតឈ្មោះវាចោលឲ្យអស់បងចាអូខេណាអញ្ចឹងសៀមួយសួងមួយសួងតេសៀចាខេមខេមខំសាងចាហើយអូនចាសួស្តីបងសួស្តីអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងណាកុំពេលតាអាអភិវឌ្ឍបែបជជុះអញ្ចឹងដាក់ដៃជោដាក់ដៃជោស្អីក៏ដៃជោណាដើម្បីឲ្យក្មេងចំនួនក្រោយគេរំលឹកគុណដឹងគុណហ្នឹងដឹងគុណហ្នឹងក៏ដួយម៉ែហ្នឹងអីបើពលរដ្ឋសមគេចង់ល្មៀសស្បែកចង់ជាផ្លោកយាកប្របេះក្តិតអស់ហ្នឹងណាដឹងគុណក៏ដួយម៉ែហ្នឹងអាម្នាក់ម្នាក់ដើរធ្វើកាចះគេណោះណាហេងលៀបចាស់សួស្តីអូនសួស្តីចាណាដល់ធ្វើកាចះគេឆ្លងប្រទេសយកលុយមកបង់ពន្ធណាហើយមានគិតទេដឹងគុណក៏ដួយម៉ែហ្នឹងអីគេដឹងគុណហ្នឹងហែងគ្រាន់តែចាតាមកខ្វោកគេអ្នកធ្វើសោះហ្នឹងដឹងគុណអ្នកធ្វើសំឡងហ្នឹងវិញវាល្អជាងណាគេមិនយ៉ាងហើយតែក៏គេមានគុណមានស្នាដៃបើហែងទៅធ្វើសាលាហ្នឹងហើយចាំដាក់សាលាហ្នឹងហើយយល់ទេបើហែងអត់មានកប៉ិចអីទៅធ្វើផងហើយទៅដាក់សាលាហ្នឹងដាក់ឈ្មោះហែងណាដាក់ផ្ទៅហ្នឹងដាក់ឈ្មោះអ្នកនេះឈ្មោះអ្នកនោះជីកព្រេងដាក់ឈ្មោះអ្នកនេះដាក់នោះនោះចឹងអាបឹងហើយលុបហ្នឹងដាក់ឈ្មោះហែងផងអាកន្លែងតំបន់ហើយប្លង់ដីគេហ្នឹងហើយដាក់ផងណាមន្ត្រីដែលចូលប្លង់ដីណាអាពេលទៅដល់ផ្ទះគេនោះមន្ត្រីដែលចូលដតដល់ផ្ទះដាក់ផងហ៎មើអញសំណពរឡើយណាតែពេលអញនិយាយកុំឈឺចាប់ឈឺចិត្តណាណាអញប្រាប់ហើយពេលអញនិយាយកុំឈឺចាប់កុំឈឺចិត្តពួកឯងអញនិយាយតែការពិតទេអញអត់និយាយការពីអីទេហ៎អភិវឌ្ឍបែបចជុះចជុះអភិវឌ្ឍកន្លែងណាទឹកភ្នែកកន្លែងហ្នឹងហើយឥឡូវបងប្អូនចាំមើលវាធ្វើផ្លូវវាចាប់ផ្ដើមចុះកិច្ចសន្យាក្រុមហ៊ុនជាមួយចិនខ្មែរប្រុងអ្នកតារស់នៅតាមបណ្ដាប្រជាជីកក៏ប្រុងដែរត្រៀមទឹកភ្នែកណាត្រៀមទឹកភ្នែកឲ្យវិច្ចបង្វិច្ចឲ្យហើយផងណាវិច្ចបង្វិច្ចទាំងទឹកភ្នែកចាក់ចេញឲ្យហើយផងអនាគតជីកប្រែកមិនមែនដង្ហើមសេដ្ឋកិច្ចឬមួយក៏រកជំរឹះដល់ល្អណានាំដំណាំកសិផលរបស់ប្រទេសកម្ពុជាទៅកាន់អឺរ៉ុបទេទៅកាន់ក្រៅប្រទេសទេកុំសង្ឃឹមចាគឺប្រេកជីកនេះគឺសម្រាប់ដឹកសពាវុធមកតែប៉ុណ្ណោះរបស់ចិនដែលចិនណាអាមេរិកកំកំពុងតែតាមអង្កេតប្រទេសកម្ពុជាឲ្យដូចខ្ញុំនិយាយអញ្ចឹងចាណាជួយអងចាស់សួស្តីសួស្តីចាស់ចាកុំភ្លេចចិនកុំចិនគេអត់បដ ாய் ណាចិនណាថាឯងច្រាស់អាហារប៉ុណ្ណាចិនគេអត់បដ ாய் អាមេរិកគេអត់បដ ாய் ទេណាចិនតាមអង្កេតណាស់រឿងយួននិងរឿងចិនណាគេតាមអង្កេតណាស់ហើយមិនបាច់ហើយលិចកតុយទេកតុយឯងគ្មានប្រមាណកំក៏គេដឹងដែរណាហើយយល់ទេគេអត់ល្ងងទេណាគេអត់ល្ងងដោយឯងអាខូនណែនណាអាហ៊ុនម៉ាណែតវានិយាយអានអត់តន់ទេបងទៅបាត់ចាអឺមែនហើយជ្រិញនឹងឈ្មោះគ្រប់កន្លែងយកឈ្មោះតែដៃចោដាក់អឺដូចជាអឺកាងហួសហេតុពេកហើយវាហួសចិត្តមែនតាហ៊ុនម៉ាណែតនិយាយថាពលរដ្ឋខ្មែរដែលលក់អឺកម្លាំងនៅស្រុកគេមិនមែនទៅធ្វើកញ្ចះគេទេទៅធ្វើអីគេទៅធ្វើកង់សៃឬទៅលក់ខ្លួនទៅលក់កលៀនឬទៅលក់ក្របភ្នែកលក់ថ្លាមសួរវាមើលទៅលក់ទៅធ្វើអីគេចាខំសែជំរាបសួរចាយើងសួរវាមើលអ្នកខ្ញុំមកអាណាព្យាបាលក៏លោកងងអត់ចេះសួរថាបើកូនខ្ញុំទៅក្រៅប្រទេសមិនមែនទៅធ្វើកញ្ចះគេទៅធ្វើអីគេទៅធ្វើកង់សៃទៅដល់អង្គុយជិបកងតាក់ខ្លាឆ្កឹះតាក់កញ្ចក់ឲ្យលុយគេឲ្យលុយណាទោះជាទៅធ្វើជាស្រីខូចក៏ត្រូវឲ្យគេចុយក្តិតឲ្យបានគេឲ្យលុយដែរណាអាថោកទៀតណាត្រូវបំរើសេវាកម្មគេឡើងអស់អាចអស់នោមអាថោកទៀតបើឯងមិនជឿឯងទៅសួរមីភិជ្ជរាមីកពូចមីសផឹងយួនអារ៉ាប់ហ្នឹងដែរព្រោះត្រក្តោឲ្យរងឯងហ្នឹងណា
សុគន្ធសុផាតចាហើយមិនសួរសួរមីសភាំងហ្នឹងមើលវាមីសភាំងឆ្លងប្រទេសហ្នឹងសួរមីសភាំងឆ្លងប្រទេសហ្នឹងមើលមីសភាំងតក្តោងណាសួរវាមើលវាទៅអារ៉ាប់រួមវាធ្វើជាស្រីម៉ាសាគេហ្នឹងណាវាធ្វើអីខ្លះណាអាហ្នឹងមិនមែនតែធ្វើជាកាចះគេទេទៅបំរើតណ្ហាគេណាហើយឆ្កែដែលយកមកព្រោះតាមបណ្ដាសង្គមមួយមួយនេះសិតតែសំភឹងទាំងអស់ពួក CPP ខ្ញុំនិយាយមែនណាសិតតែសំភឹងអស់សាច់ហោករុនហ្មងណាមានអាណាមីណាល្អជាមួយទេណាអត់ចឹងបានខ្ញុំនិយាយថាអាមេរិកកាំងគេតាមគេដែរចាផលផលចាយើងត្រូវដឹងអាមេរិកកាំងបើសិនជាគេស៊ើបអង្កេតដឹងតែក៏និយាយដល់អាហ៊ីងកដួយម៉ែវានោះក៏មិនចេះស្អីគេយើងក៏ចង់រួមដៃជាមួយអាមេរិកកាំងដែរតែដោយសារស្អីគេណាបើចិនវាចង់វាយជាមួយអាមេរិកហើយយើងអីគេមានកម្ដរចូលរួមអីវាយជាមួយអាមេរិកមានអីខ្លាចហើយយកស្អីទៅឲ្យគេវាយអាចចុយម្រែហើយចេះនិយាយមករួចនាំពូយ៉ែងប៉ាហែងបងប្អូនណែហ្នឹងអាក្តិតខ្មៅដូចឆ្លាញ់ឆ្នាំងហ្នឹងអឺដូចក្តិតឆ្នាំងណាអាឆ្លាញ់ខ្មៅដូចក្តិតឆ្នាំងហ្នឹងយកទៅវាយយកអាអាមេរិកវាយទៅដឹងអាមេរិកវាយអត់ផងគ្រាន់ឃើញស្រស់សម្បត្តិដាក់ទីផងណាយល់ទេមកមន្ត្រីជួររដ្ឋាភិបាលអាណាខ្លះមើលដែលត្រចង់វាយជាមួយអាមេរិកណាកុំភ្លេចចោះឈ្មោះទៅវាយជាមួយអាមេរិកណាវាមិនខុសណាយកពងមន់ទៅជុលជាមួយថ្មទេទៅងាប់អត់អំពើអញគ្រាន់តែប្រាប់ឯណាទាហានរបស់អាមេរិកគេងាប់ណាងាប់តែមួយណាទម្លាក់ຕົງចោះណាប្រហែលឆ្នាំប្រហែលស្ទេតហើយគិតមើលឲ្យច្បាស់តែទាហាននៅស្រុកខ្មែរនេះងាប់20 30ថ្ងៃមុននេះមានតម្លាក់ຕົងជាតិចោះទេជាការគោរពវិញ្ញាណវខាន់ទេណាអានេះក៏ក្នុងកិច្ចការមួយគេហៅថាបំពេញនៅកិច្ចការជាតិដែរជាការដាក់បញ្ជាចោះរបស់ថ្នាក់លើមានអ្នកណាដាក់ຕົងសម្រាប់គោរពវិញ្ញាណវខាន់ទាហានហ្នឹងឯងងាប់ដូចខ្មោចឆ្កែណាលុយសំណងតែ20000ហ្នឹងយកទៅយោតណាយោតហ្នឹងហើយហ្នឹងហើយហ្នឹងហើយផលតបស្នងរបស់រាជរដ្ឋាភិបាលចំពោះអ្នកដែលលះបង់អាយុជីវិតណាទោះមិនមែនក្នុងបុព្វហេតុជាតិប៉ុន្តែអានេះក៏ជាការការពារនៅសុខសុវត្ថិភាពរបស់ពលរដ្ឋដែរយកក្របរំសេវក្របខូចគុណភាពហើយគិតមើលជាការផ្សងសំណាងមួយដែលដល់អាក្រក់បំផុតមានគិតដល់ចំណុចហ្នឹងឯងសួរតាមត្រង់ណាពលរដ្ឋឬមួយកងមន្ត្រីសមត្ថកិច្ចអ្នកណាដែលចោះឈ្មោះទៅវាយជាមួយអាមេរិកតើតើអត់ខអីពីយោពងមន្តជាពិសេសពួកអាផ្កាប់មុខជាមួយដៃចៅហ្នឹងណាទៅតងាប់ចំនួនដៃចៅផងកុំភ្លេចណាពេលដែលចោះឈ្មោះយកអាជាប់ជានាយករដ្ឋមន្ត្រីខាងផ្នែកឆាត់យងទៅផងអាហ្នឹងយកទៅធ្វើទៅហ៊ានជួមុខគេយកទៅធ្វើជាមេជាប់ជួមុខគេចាណាវីណាធីនិយាយត្រូវបងចាអឺបុផាកែវដាក់ទៅបើមិនបាច់បន្ថយលឿនទេចាអញ្ចឹងខ្ញុំចង់ជម្រាបបងប្អូនបន្តិចថាអាមេរិកកាំងគេកំពុងតែស៊ើបអង្កេតណានៅកន្ទុយឃ្វៀនរបស់ដៃចៅណារដ្ឋាភិបាលកម្ពុជាហើយបើគេស៊ើបដឹងដូចខ្ញុំនិយាយចឹងលទ្ធផលគឺវាអាណ້ອຍអាធំណាកុំថាឡើយឯងមានឱកាសបានទៅច្បាំងអត់បានទៅច្បាំងផងគេដាក់តាមប្រក្របកំតិចប្រទេសហែងចោលកំឲ្យប្រទេសហែងនឹងខ្លាយជាឈ្នន់របស់ចិនណាហែងត្រៀមខ្លួនចេតរយឲ្យហើយដល់ចង់ប្រាប់ចឹងណាខ្ញុំដូចខ្ញុំនិយាយតាំងពីឡាយលើកមុនចឹងថាបើសិនជាអាមេរិកកាំងផ្លោងមីស៊ីលកំតិចប្រទេសកម្ពុជាចោលណាខ្ញុំសំណុំពរបើសិនជាប្រទេសកម្ពុជាក្រោមការដឹកនាំរបស់អនុយុត្តិរដ្ឋមន្ត្រីភ្លើនេះវាទៅធ្វើណាណាចុះកិច្ចសហប្រតិបត្តិការជាមួយចិនក្នុងការដឹកជញ្ជូនសពាវុធកកគោលបំណងវាយអាមេរិកខ្ញុំសុំឲ្យអាមេរិកហ្នឹងចាណាផ្លោងមីស៊ីលឲ្យចំផ្ទះដៃចៅហ្នឹងមុនគេពេលអាពូចហ្នឹងវាលាញបាត់ទៅខ្ញុំគិតថាវាលែងអីហើយចាណា
yên nè mâm cha sre mâm pra cha vía mần khóa tê ôn sọ khà sai nguồn cha su sạch đây chan nà ra cha su sạch đây chăng hôm kim khiêm trong phép tích chăng nè à mà đấy kia ạch lùng ngung kê mẹ ạch đăng thả anh cầm bông tại thua với tê nè kê chắp đam tam đa này anh tăng phía anh lang căn ẩm na thả anh luôn sẵn lọc chân nát lược ti môi mà lại thả anh luôn bằng lâm kênh bảo vanh có đôi chiếc bằng bất sức mà lúc sầm lắp là thịt và chia thập tay ở quay sọc xa là bơ cứ kê chắp đam bằng kê rẻ nhay à anh cầm phía chá à đai chào nè à lùng ngung à ngủ à chai á ná đôi ni gột buồn lưu chỉ vật khoa cầm bông tai bỏ cho một nâng đặt bụt ao ta kia cho tập chua coi ngọt ta à chà không thèm cho chấm điểm xua bằng chà nhầm ban ai ta kia cho mà bụt biết tập chua coi ngọt bắt ở hát nhầm giấy tam thoáng mong chà nè bụt viên nó chỉ bụt đã chồng ray chơi cái đuôi tập mai viên tập mong đắc non bật tê rô vơ tờ rô tạp hiệp vì niên năng rồi lê hàn hào nhâm dây men à nít khem stông mơ nè bà sân chi àm rịch kê xếp đắng á tha à khoa miên cùng đất à khọ chỉ môi chân á ruông cùng đất khen men á bà tê con bà chết đây chăm bà lê thôi bàn tờ lực bài là bàn vay kê bàn bạc bọc tê nè bông bòn chỉ thoa mà đá cùng trong chua lòng thơ mò nè nè chul ban tại thmo nó công bị chia đấy à chul thmo nó ở rốc chul ăn lạ kê tiết nó bay thạt tờ hồ bay phô môn cái tết bay đã ăn mình phải lạ hay skip kê màm tít phong trong vậy chứ anh công sẵn khâm ná để chăm ta là lia là lút đâu ná khmai kê phi arun su sạch đây pi kò tra là chà arun su sạch đây bằng arun su sạch đây arun su sạch đây lục bù chà chăng chăng phép tích hướng bánh hà nắng dương cua tại đằng chẳng bol rót nè bol rót na đài kha han quan tro sầm đại cháu nâng bol rót na đài khát cao ẩm nạch đại cháu tiêm khluôn trong môn nâng cao công tài việt đi hè môn khỏi công quạt đại pu chỉ công phay nè hai ba bẩn chưa ắt một đại đao tìm bẩn trăm sao nào chạm pè à phật sa hạ ca chỉ bồi chân chỉ bệ nâng ban sầm đại chạm mơ miên đằng ham xe được cách rưỡi ắt đằng ham xe được cách đằng hai pè nằng bên nâng chăm ngọp còn dứt bơ đè nè phụ ấy dương phụ khai sử ngâm ở ngọp chăng sử ngâm ở ngọp tàu nè ngọp khang sử ngâm nè sử ngâm ở ngọp nè ngọp khang sử ngâm nâng bị đôi kia xong rồi khá không prăng ta riêng tê nè để xa ai kế rò lùi đàm bây thần đi sạch nhiệt mỏi ơ chá nè rò lùi đàm bây thần đi sạch nhiệt mỏi ơ ọt vào bạc bê năng hay ca chị bệ mình men tham ngày rồi bị ngày chị hái đây chẳng vậy chứ rập sập năm chả chân cầm rong vía có riêng du thì đây chia pê về liêu môi đại chấm thử chấm nai pê về liêu không ca nè thì đi sạch nhiệt chả hương kim good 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 đã à mọ hơn chùa mục ý ta ni kia vô tao từng ăn nè nè mi sờ văng mi pol xe so mi pol tan hai ai ăn nắng à có kia vô tao đây kia vô tao từng ăn nha vô từ thưa chua mốc à nè pru cà pi à chào luôn cả bay ấy nè á mi cả hôi mi ấy nè nè á à phân long ấy nè complete hay còn tha lai trương hay bị cà pan năng trương hay ăn mà cả nát có kia chắp hay như từ thưa thiên chua mốc đây anh tao muốn kì anh ở tao bay nằm nhưng bay cái bao riêng bay trương ở chỗ im ai mà chẳng ngày ní bánh hà đại chúng trong nhà xa chung bị chia bỏ rõ đôi nhầm dễ chẳng ná bà phụ cái ớt một khăn ná ớt một bản to tiết ớt một trăm đo ngày ngọt ná dương đừng bao phân mơ chả nẹ khéo bà tên đừng bao phân mơ chả bao phân mơ thà khmai dương bất chỉ thua bàn nóng ca phụ cái khẳng ớt một ná rô lùi sầm rạp ngọt ná xoay như rốc sập hẹn bằng cô lấy chơi khi này ngọt ná bằng cát con mà đầm bay ngoạp bằng mẹ cát con mà đầm bay ruột đầm bay to xú đầm bay sinh hai chiếc chết sẽ lạnh tức đây thế cứ bằng cát mà chơi khí cứ đầm bay chơi khí nế nè bằng cát con mà cứ đầm bay tại bằng cát con đi nè vô lấy vô thử đấy xong khan vậy vậy chắc
ใจเคลื่อนใบใจเคลื่อนประกาศก้อนคือใบแต่ประกาศต้นใบตกงวดนะแม่ประกาศก้อนมาไอเจสนาหาจิตนะทำไมเออคิดถ้าอ้ามันเนียลทำไมได้เพลย์แต่ลายใหญ่บอกเพลย์จังเต้โจรมือไอกระซานในประเทศรอบไอบานชราอันท่าเป็ดเกปัวทมจ้าสกเฮงบุกะจ้าจีบแปลให้ทำไมเราเลี้ยจ้าจีบทำไมให้เบียร์เราเลี้ยมองทำไมนั่งเราเลี้ยมองนะเราเลี้ยไม่เราเลี้ยขนมไอ้เด็กใบทัดจะเราเลี้ยขนมได้สายเลยเราเลี้ยขนมได้อะไรยังจำได้เนาะจังยิ่งจังยิ่งเบียร์ติดจ้า